មីង ពុក មីង ម៉ែ គឺជា សប្បាយឃើញកូនធ្វើល្អ ជនពិការ ពុកម៉ែត្រេក គាត់ អរ មានទឹកចិត្ត កូនប្រុស យក ពុកម៉ែអូបែ យកសម្ភារៈយក ម៉ែ ធនធានមួយចំនួនដែលគាត់មាន សង្ឃឹមយូរហើយ យកមកឧបត្ថម្ភដល់កងទ័ពនេះលុយដែលគាត់ ពុកម៉ែយល់ព្រម មានសប្បុរសជនផ្ដល់ឲ្យគាត់ពីមុនមកឥឡូវ ពុ គាត់ កម៉ែអរគុណ យកមកចែករំលែកបន្តទៅដល់បងប្អូនកងទ័ពយើង ពុកម៉ែឲ្យកូន ចិត្តគាត់ធំធេងណាស់គាត់ជាជនពិការ ឪពុកនិងម្ដាយរំភើបចិត្ត ក៏បានយកធនធានមួយចំនួនដែលគាត់មាននឹងបែក កូនកូន ចែករំលែកមកដល់ ត្រេក បងប្អូ អរខ្លាំងពេក នកងទ័ពយើង ទៅស្ដីព្រោះបទពិសីដឹងគុណពុកម៉ែចិត្តម្ដាយឪពុកទុកកូនទាំងអស់ស្រឡាញ់ដោយស្មោះថ្នមកូនអត់ប្រែឃើញកូនលំបាកចិត្តម្ដាយអត់លះហែងនេះ